ិមត្តរដ្ឋសិង្ហជនជាទីគោរពនិងជាទីមេត្រីយើងចូលទៅកាន់ព័ត៌មានមួយទៀតក្រុមហ៊ុន Selcard បានធ្វើការចែករង្វាន់សរុប2លានដុល្លារដល់អតិថិជននៅក្នុងរយៈពេល6ខែក្រុមហ៊ុន Selcard សាខាទួលគោកនៅល្ងាចថ្ងៃទី21ខែមិថុនាឆ្នាំ2019រៀបចំកម្មវិធីចែករង្វាន់ពាក់កណ្ដាលឆ្នាំដែលមានទឹកប្រាក់សរុប2លានដុល្លារអាមេរិកមានសាច់ប្រាក់និងរង្វាន់ចែកជូនអតិថិជនដែលបានឈ្នះកាលពី6ខែកន្លងទៅនេះគឺជាកម្មវិធីដ៏ធំមួយនៅក្នុងចំណោមកម្មវិធីចែករង្វាន់ធំៗជាច្រើនទៀតរបស់ Selcard ដែលមានដូចជាកម្មវិធី I know Fish a Motor និង 10K Raffle ជាដើមដែលយោងតាមការលើកឡើងរបស់នាយកប្រតិបត្តិក្រុមហ៊ុន Selcard លោកអ៊ីនវ៉ាន់សុនបានឯកដឹងថាប្រាក់រង្វាន់បានកើនខ្ពស់រហូតដល់ទៅ3ដងនៅក្នុងកម្មវិធី 10K Raffle ចាប់តាំងពីខែមករាមកម្លេះនេះគឺជាកម្មវិធីលើកទឹកចិត្តបន្ថែមទៀតពីក្រុមហ៊ុនជូនដល់អ្នកលក់បន្តដែលពួកយើងបានផ្តល់រង្វាន់ជូនមានដូចជាសាច់ប្រាក់និងដំណើរកំសាន្តទៅបរទេសកម្មវិធីផ្តល់រង្វាន់នៅថ្ងៃនេះនឹងមានអតិថិជនមានសំណាងចំនួន31នាក់មកទទួលរង្វាន់សម្រាប់កម្មវិធីនៅក្នុងខែមិថុនាលោកវ៉ាត់សុនបានបន្តថាក្រុមហ៊ុនតែងតែផ្តល់រង្វាន់ដល់អតិថិជនមានតម្លៃរបស់យើងជាច្រើនដែលពួកគេអាចប្រើដើម្បីបង្កើនគុណភាពជីវិតនេះជាឈ្មោះអតិថិជនមានសំណាងពីខែមករាដល់ខែមិថុនាឆ្នាំ2019មានដូចជាម៉ូតូ Yamaha Mio ឆ្នាំ2019អ្នកឈ្នះ6នាក់ពីកម្មវិធី I know ម៉ូតូ Yamaha Cubic ឆ្នាំ2019អ្នកឈ្នះ6នាក់កម្មវិធី I know ម៉ូតូ Yamaha Genesis ឆ្នាំ2019អ្នកឈ្នះចំនួន12នាក់កម្មវិធី Fishing Motor ម៉ូតូ Yamaha Cubic ឆ្នាំ2019អ្នកឈ្នះចំនួន84នាក់កម្មវិធី Fishing Motor លុយសុទ្ធចំនួន1,150,000ដុល្លារអ្នកឈ្នះចំនួន23នាក់កម្មវិធី 10K Raffle កម្មវិធីផ្តល់រង្វាន់របស់ក្រុមហ៊ុន Selcard នឹងផ្តល់នូវភាពភ្ញាក់ផ្អើលជូនដល់អតិថិជននិងផ្តល់ឱកាសកាន់តែច្រើនជូនដល់អតិថិជនដើម្បីឈ្នះរង្វាន់ពិសេសរៀងរាល់ថ្ងៃសម្រាប់ព័ត៌មានបន្ថែមពីការផ្តល់ជូនពិសេសពី Selcard រង្វាន់និងរបៀបឈ្នះសូមចូលទៅកាន់គេហទំព័រ www.selcard.com.kh ហើយតាមដាន Page Facebook និង Instagram របស់ Selcard